OK អញ្ចឹងឥឡូវនេះខ្ញុំបង្ហាញពីការ share speed ឬក៏កំណត់ speed ឲ្យ client ប្រើប្រាស់អ៊ីនធឺណិតលក្ខណៈជា group បាទលក្ខណៈជា group វិញបាទវាខុសពីមុនបន្តិចតាមពិតវាស្តៀងៗគ្នាទេបាទ។ OK យើងមើលកាលពី file video មុននេះខ្ញុំបានកំណត់លើបុគ្គល IP មួយបាទឈ្មោះ computer មួយនិង IP មួយមួយដែល speed វាប្រហែលតោះណាបាទចំណែកអានេះយើងមានឈ្មោះលេខ3លេខ4លេខ5ដល់ពេលនេះ IP 345ដែរដែលយើងឲ្យធ្វើការ upload បានត្រឹម128ធ្វើការ download បានដល់256អញ្ចឹងយើងមើលកន្លែងក្រហមនេះវាកំពុងធ្វើការ download បាទយើងមើលលើ computer នេះវាកំពុងធ្វើការ download ឥឡូវនេះខ្ញុំអាច stop ឬក៏វាដើរសិនក៏បានស្រេចចិត្តបាទអញ្ចឹងឥឡូវនេះខ្ញុំបានបើកមួយបង្កើតមួយទៀតគឺនៅខ្ញុំបិទចោលសិនខ្ញុំយក queue ដដែលហើយខ្ញុំយកសញ្ញាលេខបូកនេះបាទឥឡូវខ្ញុំលក្ខណៈ share ជា group អញ្ចឹងខ្ញុំដាក់ថាគេ group G sale បាទខ្ញុំបង្កើតថា group មួយឈ្មោះ group sale បន្តមកទៀតពីខ្ញុំបោះក្នុងមួយ subnet ឧទាណាបាទខ្ញុំបោះក្នុងមួយ subnet ឧទាហរណ៍ថាលេខ197.8.9ចុចលេខ16ចែកឲ្យ29គឺនេះខ្ញុំបោះក្នុងមួយ subnet អញ្ចឹងចាប់ពី16ឡើងទៅណាបាទ។ OK អញ្ចឹងបាន6 IP ហើយ speed នឹង download នេះ OK ឥឡូវខ្ញុំឲ្យត្រឹមដល់ upload 128 download 256តោះនេះបាទហើយខ្ញុំធ្វើការ save ឬ OK បន្តមកទៀតខ្ញុំធ្វើការបង្កើតនៃ user បាទខ្ញុំអាចដាក់ user 1ឬក៏ PC ក៏បានខ្ញុំដាក់ថា PC លេខ15តោះនេះបាទ IP 100 OK នេះខ្ញុំដាក់ PC លេខ16អញ្ចឹងទៅចា IP 197.8.9ចុចលេខ16ណាបាទចុចលេខ16ដែលគាត់ប្រើត្រឹមតែ64បាទ upload download ស្មើ64ពេញបន្តមកយក advance advance មានថាកន្លែងនេះ parent យើងយក group អីគេ group sale អញ្ចឹងមានថាគាត់ក្រោមការគ្រប់គ្រងរបស់ group sale តោះនេះកន្លែងហ្នឹងបាទហើយកន្លែង priority មានថាយើងជំរុញឲ្យគាត់ទៅមុនគេហើយ default វាគឺពីមានពីលេខ1ដល់លេខ8បើយើងដាក់លេខ1មានថាគាត់ជំរុញឲ្យគាត់ទៅលឿនជាងគេប៉ុន្តែខ្ញុំនឹងបញ្យល់លម្អិតទៅពេលទៅមុខទៀតតទៅនឹងធ្វើការ dedicate speed បាទ។ OK អញ្ចឹងកន្លែងនេះខ្ញុំមានន័យថាឥឡូវខ្ញុំយក sale មានន័យថា computer លេខ16នេះគឺឲ្យប្រើ speed បាន IP លេខ16នេះគឺស្មើបាន64នេះក្រោមការគ្រប់គ្រងរបស់ parent ហើយកន្លែងនេះ OK ខ្ញុំអាចប៉ុណ្្នឹងទៅខ្ញុំ OK សិនមកខ្ញុំប្រាប់បន្តិចបាទយើងមើលខ្ញុំ refresh នេះមកឃើញទេអញ្ចឹងបាទនេះគឺយើង refresh បាទ refresh បាទដើម្បីបង្ហាញវា។ OK អញ្ចឹងកន្លែងនេះយើងមាន group sale អញ្ចឹង group sale របស់យើងនេះយើងមានបោះមក subnet មួយ subnet មានថា16 17 18 19 20 21 22 23បាទមួយ subnet ដែល upload បាន128 download បានដល់ទៅ OK ខ្ញុំឲ្យធំតិចទៅដើម្បីខ្ញុំសួរបញ្យល់កន្លែងនេះខ្ញុំយក upload 256អានេះខ្ញុំយក512បាទនេះ upload បាន256 download បាន512ចឹងមានថាកុំព្យូទ័រលេខ6លេខ16នេះគាត់ជា member ក្រោមការគ្រប់គ្រងរបស់ក្នុង subnet ខាងលើនេះដែរអញ្ចឹងមានថា IP តាមពិតវាមានទៅមានលេខក្នុងប្លោះនេះ16អញ្ចឹងមានថាលេខ10គឺ IP លេខ17 18 19 20 21 22 23បាទនេះបាទ24នៅនេះអញ្ចឹងមានថាលេខ16អានេះខ្ញុំដកគ្នាតិចមកបាទលេខ16អញ្ចឹងនៅក្នុងកន្លែងនេះខ្ញុំបានកំណត់លេខ16មិនអញ្ចឹងហ៎ប្រើដល់ upload បាន64នេះអញ្ចឹងមានន័យថានៅពេលកុំព្យូទ័រណាប្រើលេខ16គឺ upload បាន64ក្រៅពីហ្នឹងគឺយក speed រួម បាទយក speed រួម 255 512ទៅធ្វើអញ្ចឹងគឺមានថាកុំព្យូទ័រលេខ17មានថា IP 17 IP 18 19 20 21 23ហ្នឹងគឺចំណោម1 2 3 4 5 6 7បាទ7គ្រឿងហ្នឹងគឺប្រើ speed រួមបាទ7គ្រឿងគឺប្រើ speed រួម512ដោយកុំព្យូទ័រលេខ6ប្រើ64តោះនៅបាទយល់អ្វីខ្ញុំនិយាយ OK ឥឡូវខ្ញុំ add មួយទៀតចុះ add មួយទៀតឥឡូវខ្ញុំដាក់ថា PC 10 17សំខាន់ IP កន្លែងនេះខ្ញុំដាក់លេខ197.8.9ចុចលេខ17បាទហើយកន្លែងនេះខ្ញុំដាក់64អានេះខ្ញុំដាក់64ដែរហើយកន្លែង advance នេះខ្ញុំជា parent បាទក្រោមការគ្រប់គ្រងរបស់ group sale OK អញ្ចឹងមានន័យថាកន្លែងនេះលេខ16 17នេះវាប្រើបានតែ64ទេក្រៅពីហ្នឹងគឺ18 19 20គឺ speed សាមញ្ញគឺឲ្យប្រើរួមប៉ុណ្នេះតោះនៅហ្នឹងបាទអញ្ចឹងឥឡូវនេះយើងធ្វើតែទាំងអស់គ្នាបាទ។ អញ្ចឹងឥឡូវនេះខ្ញុំចាប់ដើមនេះវាលេខ16 17អញ្ចឹងឥឡូវនេះចាប់ដើមចូលមកកាន់កុំព្យូទ័រនេះ speed download បានត្រឹម10ដដែលខ្ញុំ post វាមកខ្ញុំដូរ IP បាទខ្ញុំដូរ IP ខ្ញុំដាក់លេខ19បាទ19ហើយខ្ញុំ OK ខ្ញុំ OK លេខ19ហើយខ្ញុំមើលកន្លែងនេះអ៊ីនធឺណិតយើងដើរអត់ហាហេតុអីបានយើងដូរ IP មកលេខ19អ៊ីនធឺណិតដាច់ចឹងអ្នកគិតទាំងអស់គ្នាបាទណាឥឡូវខ្ញុំប្រាប់ទៅចឹងអ្វីខ្ញុំពងសួរសំណួរចឹងយើងគិតសិនណាខ្ញុំគិតខ្លួនឯងហេតុអីបានអ្នកដើរអញ្ចឹងវាអត់ដើរដោយសារអីដោយសារនៅក្នុង MikroTik របស់យើងនេះគឺយើង allow នៅត្រង់កន្លែង IP យក firewall យើង allow subnet គឺលេខ network បាន0នេះ network នេះនិង network នេះត្រូវអត់ចុះ network មួយនេះយើងអត់ទាន់ allow ប៉ុណ្ណឹងត្រូវទេអញ្ចឹងពី16ទៅមិនអញ្ចឹងឥឡូវនេះគឺយើងបោះលេខប៉ុន្មានទៅយើងបោះពីលេខ8ឡើងទៅអញ្ចឹងខ្ញុំចាប់តាមបោះ add មួយ network ទៀតគឺលេខ197.8.9. លេខ16ណាចែកឲ្យ29គឺមួយ network ទៀតកន្លែង action នេះយើងយក masquerade ដដែលចានេះយើងបោះមួយ network ទៀតឃើញទេបាទខ្ញុំបិទឥឡូវនេះខ្ញុំចូលមកកាន់ home លេខ2នេះយើងមកដើរអត់គេតណែខ្ញុំអាចចុចលើប៊ូតុង repair មួយបាទ close ហើយនេះខ្ញុំ control C ហើយខ្ញុំ ping ទៅកាន់ Yahoo ម្ដងទៀតសូដាអត់ OK ដើរវិញណាបាទឃើញដែរ OK អញ្ចឹងនៅពេលដើរហើយអញ្ចឹងឥឡូវចាប់ដើមចុចលើ start ឲ្យ download យើងមើលឃើញ speed វាឡើងមកប្រហែល60ជាងឃើញអត់ណា60ត្រូវហើយកន្លែងហ្នឹងបាទអញ្ចឹងបើវា60អញ្ចឹងឥឡូវខ្ញុំដូរមក IP មកលេខ16ព្រោះនេះ IP នេះលេខប៉ុន្មានលេខ19អញ្ចឹង IP លេខ19នេះគឺវានៅក្នុងអីគេក្នុង block របស់យើងនេះ19 OK នេះវាមិន network ក្នុង network នេះវាមិន19កន្លែងនេះត្រូវអត់បាទ19កន្លែងនេះអញ្ចឹងមានថាវាប្រើដល់ speed ដល់512តោះនេះកន្លែងហ្នឹងបាទអញ្ចឹងឥឡូវនេះយើងចាប់ដើមដូរបាទ property ខ្ញុំដូរមកលេខ16បាទឬមកលេខ17ក៏បានដែរ OK close ខ្ញុំ post សិនមកវាមាន affect ជាមួយនឹងការប្រើប្រាស់ download manager របស់យើង OK ខ្ញុំប៊ូតុង repair ចឹងឥឡូវនេះចាប់ដើមធ្វើការ start download ម្ដងទៀតឃើញទេឃើញធ្លាក់ចុះហើយបាទតោះដល់ធ្លាក់មក7 8វិញយើងមើលកន្លែងនេះយើងបោះនេះឃើញលេខ17កំពុង download ពេញរបស់វា64មកឃើញយើងបានបោះពី16ឡើងទៅមួយ network ដល់512ប៉ុន្តែយើងឲ្យ fix អានេះឃើញទេ fix អាហ្នឹងគឺមានថាលេខកុំព្យូទ័រលេខ16កុំព្យូទ័រលេខ17มันអាច fix ដល់512បានទេគឺបានត្រឹម64តែ IP ក្រៅពីហ្នឹងគឺដល់512ចែកគ្នាប្រហែលម៉ាស៊ីនទៅយល់ទេកាលហ្នឹងបាទតន់ OK ឥឡូវបើសិនជាសាកបងកន្លែងនេះខ្ញុំចាប់ដើមប៉ុណ្្នឹងដដែលទេខ្ញុំ stop វាបាទខ្ញុំ stop ហើយខ្ញុំដូរ IP មកលេខ19ឬក៏លេខ20ក៏បានដែរអត់បញ្ហាទេបន្តមកចុចលើប៊ូតុង repair បាទហើយខ្ញុំធ្វើការ start download ម្ដងទៀតជាមួយនេះ speed ឡើងដល់ប្រហែល60ជាង8 60ជាង8ទាំងអស់តននឹងបាទ OK អញ្ចឹងឥឡូវនេះមានន័យថាយើងបង្កើត group មួយដែល group រួមគឺ512ប៉ុន្តែ share ហ្នឹងភាគច្រើននៅតាមគេថា home user មានថាគ្រប់ហាងអ៊ីនធឺណិតមិនថា ISP មួយចំនួនគាត់ទិញ bandwidth ពីវៀតណាមមកទិញ bandwidth ពីសិង្ហបុរីមក5មេប៉ុន្តែក៏លក់ឲ្យ user បានដល់15 10មេទៅ10មេហេតុអីដោយសារគាត់ធ្វើអញ្ចឹងតាមពិតអ៊ីនធឺណិតដែលគាត់ធំ powerful បានដល់5មេប៉ុន្តែគាត់ហ៊ានលក់ឲ្យគេដល់10មេបាទដល់10មេគាត់បាន5មកបណ្ណាទៀតមិនមែនបាន5មកបណ្ណាដើម្បីជំនួយទេគឺមានថាគាត់ធ្វើអញ្ចឹងគឺគាត់ថា user ក៏ទិញ512មែនណា user ក៏ទិញ512មែនប៉ុន្តែអ្វីដែលគាត់អាចបើកបានគឺបានត្រឹមតែ64ឬក៏128អាហើយតាមការ test space ទៀតអញ្ចឹងវីដេអូក្រោយនេះខ្ញុំនឹងអង្គន់ឡើងច្បាស់ថាតើ ISP គេរកស៊ីយ៉ាងដូចម្តេច។ តោះនឹងបាទតែសូមបញ្ជាក់ថានេះវាមិនមែនផ្អាប់ទៅខាងណាមួយឬក៏ប្រាប់ពីអ្វីមួយទេប៉ុន្តែគ្រាន់តែជាទូទៅគឺលំនាំវាធ្វើអញ្ចឹងបើធ្វើអញ្ចឹងគេមិនចំណេញលើអ៊ីនធឺណិតគេមិនថោកមិនអញ្ចឹងហ្នឹងបាទ។ OK អញ្ចឹងនឹងចប់ទៅនឹងសិន។